សូមគ្រប់ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណំដងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអន្តបត Channel នឹងខ្ញុំមកនាំអារម្មណ៍ប្រិយមិត្តរបស់ជួយជាមួយនឹងព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអន្តបតព័ត៌មានរបស់យើងពេលនេះមានចំណងដូចថាអាយ៉ាងនៅសុកសង សម្រាប់តែនាយក្រំរំលឹកឈ្មោះដៃគូចាស់នៃកុយថែមទាំងដាក់ប៉ុន្មានម៉ាត់គូឲ្យចាប់អារម្មណ៍ទៀតថាដើម្បីជ្រាបកាន់តែច្បាស់អំពីអត្តបទព័ត៌មានតេតតងទៅនឹងរឿងរ៉ាវនេះគាត់ដូចជាបានដឹងនៅអត្តន័យពាក្យរបស់នាយក្រំសូមប្រិយមិត្តតាមដានទៅខាងគ្នាជាមួយនឹងអត្តបទ Channel របស់ខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel របស់ខ្ញុំម្នាក់មួយផង មកហាសជិនទូទើក៏ដូចជាអ្នកគាំទ្រភៀចច្រើនពិតជាបានស្គាល់ច្បាស់ច្រៀងមិនខានតារាកំ pl ែងជើងចាស់ដ៏ល្បីមួយក្នុងប្រទេសកម្ពុជារបស់យើងគឺនាយកុយនោះហើយក៏ជាដៃគូដ៏ស័ក្តិសមបំផុតជាមួយនិក្រុមផងដែរប្ររពរលការសម្ដែងឲ្យតែមានពួកគាត់ទាំងពីរអ្នកម្ដងណាតែងតែធ្វើឲ្យទស្សនិកជនទូទៅមិនຕົបសំណាញ់ជាប់នោះឡើយ ឆ្នាំពេលនៅថ្ងៃទី26ខែតុល្លាឆ្នាំ2020ទើបកន្លងផុតទៅថ្មីថ្មីប៉ុន្មានថ្ងៃនេះគេប្រទេសឃើញនាយក្រំនៅសុកសោកស្រាប់តែរំលឹកឈ្មោះដល់ដៃគូចាស់របស់ខ្លួនគឺនាយគួយថែមទាំងភ្ជាប់ផ្សាប៉ុន្មានម៉ាត់ដល់គូឲ្យចាប់អារម្មណ៍ផងដែរថាខ្ញុំមិនចង់បដូររៀងរបស់ខ្ញុំទេតែសក់និងពុកមាត់វាបដូរខ្លួនវា តាមវៃមិនអាចខួតបានទេនេះជាច្បាប់ធម្មជាតិរបស់មនុស្សលោកតែបើលៀបអាចក្មេងជាងមុនតែមុនតែមុខនៅតែជ្រួញដល់ដែរដល់ដែរតែបើឲ្យខ្ញុំតិចទាំងសងខាំងអាចប៉ោងហើយភ្នែកលើបអាចដូចមុខអាកុយពួកម៉ាក់ខ្ញុំគឺចប់ហាហា សុខចិត្តជ្រួញចោះសំខាន់សុខភាពល្អនឹងរៀងស្អាតនៅក្នុងពិភពលោកនេះគ្មានហាងណាបកលុសុខភាពទេយើងចេះស្រឡាញ់ខ្លួនយើងហាត់ប្រាណដើម្បីសុខភាពអរគុណសន្តិភាពក្រៃខើញបែបនេះភ្លៀមភ្លៀមគេឃើញ friend friend ជាច្រើនរបស់តារាកំ pl ែងជើងចាស់ទាំងពីរបាននំគ្នា comment ថាពូសំឡាញ់ម្ចាស់បេដុង គួយមានអ្នកជ្រៅជាងស្រាផែនใดតទៀតបងនៅតែសង្ហាដល់ដដែលពុកក្រំតាំងពីតូចមកដល់ខ្ញុំអាយុ37ឆ្នាំឃើញពុកក្រំឯងជ្រួញតែរហូតហ្នឹងហើយពូកុយលឹបតែរហូតហ្នឹងមិនត្រឹមតែបំណងគឺនមិនខមមិនផ្សេងផ្សេងជាច្រើនទៀតដែលមិនអាចរៀបរាប់អស់ដែលបានចូលខមមិនក្រោមការផុសនឹង ការបង្ហោះរបស់លោកពូក្រឹមចាដូច្នេះអត្តបតព័ត៌មានជាក់ស្ដែងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងតាមបងយេស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យីខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្តបតព័ត៌មានមួយនេះ Channel យីខ្ញុំសូមអរគុណនិងសូមគ្រប់លា